ជាដំបូងសូមគោរពដល់បងលោកលោកស្រីហើយសូមគោរពដល់លោកនាយកលោកគ្រូអ្នកគ្រូក្មួយទាំងអស់បាទថ្ងៃនេះខ្ញុំគិតឃើញថាជាច្រើនបងប្អូនសិស្សតានិស្សិតហើយបងខ្ញុំនិយាយអំពីជោគជ័យក្នុង business ហើយជាម្ដងច្រើនពេកព្រោះខ្ញុំគិតឃើញថាវាមានចំណុចចាប់ដើមកម្មដាបាទជាច្រើនកម្មទៀតតឡងតដបអាចទៅជោគជ័យហើយមានផ្លូវវិធីទៅមុខទៀតប៉ុន្តែខ្ញុំចង់ឲ្យមួយដឹងថារាល់អ្នកជោគជ័យទាំងអស់សិតតែអ្នកបរាជ័យឬក៏ធ្លាប់បរាជ័យអញ្ចឹងប្រហែលជាបងប្អូនខ្លះដែលមិនអាចដឹងទេថាចុះខ្ញុំមកដល់សប្តាហ៍ថ្ងៃនេះថាខ្ញុំឆ្លងកាត់អីខ្លះខ្ញុំឆ្លងកាត់ចំណងពលពលឆ្លងកាត់ចំណងសង្គ្រាមខ្ញុំរត់ធ្លាប់រើសរបស់ញ៉ាំខ្ញុំធ្លាប់សុំទានគេខ្ញុំធ្លាប់សុំលុយគេខ្ញុំធ្លាប់រើសសម្រាមខ្ញុំធ្លាប់រស់នៅក្នុងកន្លែងដូមីទ័រីដែលអត់មានលុយបង់ឲ្យគេដល់គេដឹកចាក់សោចោលខ្ញុំរស់នៅក្នុងប្រទេសរដ្ឋលងាតកកលើក្បាលជង្គង់ប៉ុន្តែអត់មានលុយជួសផ្ទះដែលមានកណ្ដៅខ្ញុំយកផ្លាស្ទិកដឹកជំនួញគ្រប់កន្លែងទាំងអស់នេះជារឿងដែលថាខ្ញុំឆ្លងកាត់ហើយក្រុមគ្រួសារខ្ញុំបងប្អូន8នាក់ឪពុកម្ដាយខ្ញុំគឺមិនអាចនិយាយថាទលំទីលើកូនទេបើកូនណាមានកង់មួយទៅតែកង់របស់ចឹងអត់បើមានតុក្កតាមួយតុក្កតារបស់ចឹងអត់បើមានចេកមួយអាចបានពុះជា8កង់ចែកគ្នាបាទនេះជាចំណុចដែលថាជីវិតជួចត់របស់ខ្ញុំធ្វើឲ្យខ្ញុំមានភាពក្លាហានតស៊ូលោកហោខ្ញុំនឹកដល់ស្រុកខ្មែរខ្លាំងពេកគេងមិនលក់បក់មិនលះហើយរៀនកាលណានឹកឃើញកាលនឹងត្រឡប់មកខ្មែរវិញលោកហោតតរៀនចប់ពេទ្យជាសាស្ត្រាចារ្យខាងផ្នែកវិទ្យាសាស្ត្រវេជ្ជកាត់សពវិជាសាស្ត្រទូទៅហើយរយៈពេល3ឆ្នាំកន្លះក៏ដាក់ពាក្យស្ម័គ្រចិត្តមកស្រុកខ្មែរជាពេទ្យស្ម័គ្រចិត្តដែលគេបញ្ជូនទៅឆ្លងគ្រប់គ្រងទៅលើវិជ្ជាមណ្ឌលសុខភាព21ដូច្នេះហើយការស្ម័គ្រចិត្តនេះគឺអបាំងលុយទេគេឲ្យអាឡាវិញចំនួនហ្នឹងតែ300ថ្លៃទឹក50ជាមួយភ្លើងថ្លៃជួលផ្ទះ150អស់200ថ្លៃម៉ូតូដុសប្រចាំ50ហើយនឹងមហោបតិចតិចគឺអស់ហើយអញ្ចឹងគ្រាន់មួយឆ្នាំខ្ញុំចំណាយពេល volunteer ខ្ញុំចាយលុយផ្ទះអស់ជាង20000តែត្រូវមកបងប្អូនច្រើនហើយរហូតតែចប់មកទីក្រុងភ្នំពេញរកការងារធ្វើតាមពេទ្យក្រហមអត់មាននរណានិយាយជាមួយទេភាសាខ្មែរក៏អត់ចេះហើយប្រវត្តិសាស្ត្រខ្មែរក៏អត់ស្គាល់បានដឹងតែមួយគិតថាស្រឡាញ់កូនខ្មែរស្រឡាញ់ប្រទេសខ្មែរចង់ជួយក៏ប៉ុន្តែដោយសារការវិធានប៉ុណ្ណាក៏ដោយខ្ញុំគិតថាខ្ញុំលះបង់ច្រើនណាស់ខ្ញុំត្រូវតែនៅបន្តដូច្នេះធ្វើឲ្យខ្ញុំបានជោគជ័យដល់សប្តាហ៍ថ្ងៃនេះក៏ប៉ុន្តែកត្តាជោគជ័យទាំងអស់នេះខ្ញុំសម័យតាំងពី20 30ឆ្នាំមុនហើយរកការសម័យរបស់ខ្ញុំគឺខ្ញុំកត់ត្រាចូលក្នុងសៀវភៅខ្ញុំបានដែរតនបរាជ័យមួយក្នុងសម័យណាទេសម័យមួយណាទេដូច្នេះខ្ញុំតែងប្រកាសខ្លួនឯងថាត្រូវតែហ៊ានសម័យអ្វីដែលអាចកើតឡើងខ្ញុំឲ្យសម័យអ្វីដែល impossible dream the true dreamdream what that can be achieved ណាសម័យអ្វីដែលយើងអាចចាប់បានហើយទទួលខកប្រឹងប្រែងចាប់វាឲ្យបានមិនថាថ្ងៃនេះថ្ងៃស្អែកឆ្នាំក្រោយ10ឆ្នាំក្រោយនឹងបានជោគជ័យបើសម័យត្រឹមតែ5ធ្លាក់មកស3សម័យ8ធ្លាក់ស5បើសម័យដល់10បានជោគជ័យក៏បាន5ដែរដូច្នេះបងឲ្យខ្ពស់លោកឲ្យខ្ពស់ចាប់ព្យាយាមមនុស្សយើងតលូកច្រើនដងលើករហូត evolution នឹងធ្វើយើងខ្ពស់បាទដូច្នេះហើយតាមធម្មជាតិណាវិជីវៈ biology ហើយនៅ science វានឹងវិវត្តទៅតាមនឹងក៏តែថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនស្គាល់ថាមុននឹងសុំនិយាយខ្ញុំទៅកន្លែងណាខ្ញុំតែនឹងឃើញកង្វះខាតហើយខ្ញុំតែនិយាយហើយខ្ញុំសុំតែម្ចាស់ផ្ទះក៏កុំអោយមានការកាន់តែចំណុចអភិវឌ្ឍដល់ក្មេងនៅស្រុកខ្មែរយើងប្រែទៅជាអរុននៅកង្វះខាតច្រើននៅមិនដឹងថាយ៉ាងម៉េចទេប៉ុន្តែកង្វះខាតទី1សាលាមត្តេយ្យនិងក្រមមត្តេយ្យសិក្សាយើងពាក់ឯកសណ្ឋានអត់ដែរអត់ពាក់ឯកសណ្ឋានចាំមកច្បាស់គឺឆ្នាំដែលក្មេងស្គាល់ពណ៌ឆ្នាំដែលក្មេងយល់ដឹងអំពីរូបជាតិអ្វីផ្សេងផ្សេងប៉ុន្តែដោយសារយើងអត់ដឹង psychology អត់មានដំណើរណែនាំ
ដូច្នេះខ្ញុំអំពាវនាវខែសង្ឃឹមតាផ្នែកបតីនិងកម្មតីសិក្សាហាមពាក់អាយចិត្តថាគេអត់ដែលធ្វើរីខុសស្តង់ដាហើយ High School ជួនកាលគេឲ្យពាក់អាយស្ថានហើយគេបរិញ្ញច្បាប់វិន័យទាំងតាមតាមនោមក្នុងសង្គមដើម្បីឲ្យក្មួយក្មួយដឹងថាខុសស្អីត្រូវស្អីវិន័យស្អីពីព្រោះការគោរពស្ដាប់វិន័យនៅពេលហ្នឹងវាធ្វើឲ្យក្មេងគេវិន័យឲ្យឈរឬក៏ដាក់មេរៀនច្រើនឲ្យធ្វើខុសវិន័យតូចប៉ុន្តែដល់ពេលបើយើងអបរិញ្ញគាត់ទេចេញមកក្រៅវិន័យខុសមួយជាប់គុកខុសពីរគេបាញ់ចោលខុសបីគេកាប់ដៃដូច្នេះហើយគេពង្រឹងក្មេងនៅក្នុង High School ហើយពីចុះថ្នាក់ទី1តរបស់ថ្ងៃនេះខ្ញុំចូលសកលវិទ្យាល័យនេះជាសាលា Business ខ្ញុំឃើញឯកសណ្ឋានហួសចិត្តធ្លាក់ខ្លាំងមិនអាចជោគជ័យជា Businessman ទេវាជាពេលវេលាហោះហើរពេលវេលា Explore ពេលវេលា Expose ពេលវេលាគឺចេញគឺហាអារម្មណ៍ដូចបើកទំធំឡើងបើកខួរក្បាលឡើងបើក Window to the World រងាំងនៅកន្លែងឯងដូច្នេះហើយខ្ញុំសង្ឃឹមថាជាវប្បធម៌មួយធ្វើមិនក្តោបឲ្យតាមស្តង់ដាបើចង់អភិវឌ្ឍនេះចំណុចអវិជ្ជមានដែលខ្ញុំឃើញហើយខ្ញុំសង្ឃឹមថាមិនមែនជាការពិតទេតែជាការផ្តល់យោបល់បាទហើយមួយទៀតផងដែរថាចង់ធ្វើជោគជ័យទាំងអស់គ្នាយើងដឹងថារៀនមាន3 4ស្ថានភាពមួយគុណក្រចេញពីសុខសែខំរៀនមកដើម្បីដល់ទីក្រុងរៀនឲ្យចេះដើម្បីមានការងារធ្វើហើយធ្វើការដើម្បីឲ្យបានតួនាទីឡើងតួនាទីដើម្បី manager ប្រកបរហូតចេះខ្លាំងសំលុយបានទៅរស់ទីមួយទៀតគេហៅថាកូនអ្នកគេហៅថារិទ្ធការរៀនសូត្របានអាហារឧបករណ៍រៀនស្រួលអបច្ចំភ័យរៀនចប់បកការងារត្រង់ជួចចាំឲ្យយើងទី3កូនអ្នកមហាសិទ្ធិមានម៉ាក់អឺរ៉ូស៊ីគេអត់ខ្វល់ទេក្រុមនេះសំខាន់ណាស់គេទៅមហាវិទ្យាល័យ4ឆ្នាំណាគឺដើម្បីទៅក្រេបជញ្ជក់ចំណេះដឹងទលំទលាយទៅស្ដាប់សាស្ត្រាចារ្យរាប់រយនាក់តាមសិភៅរាប់ពាន់ក្បាលជួបមិត្តភ័ក្ដិរាប់ម៉ឺននាក់មនុស្សអាក្រក់មនុស្សល្អមនុស្សជូរចត់មនុស្សខូចខៃមនុស្សបឹងបានមនុស្សបាយប្រហាក្រោមនុស្សនិយាយតាមមនុស្សសៀនស្កាត់មនុស្សមកចាប់ពេលចេញចប់យើងដឹងពីរស់នៅក្នុងសង្គមជួចត់យើងដឹងមនុស្សប្រភេទម៉េចយើងដឹងដេកឡាយើងដឹងការពិបាកយើងដឹងការតស៊ូពេលត្រឡប់មកវិញគេទៅកាន់ក្រុមហ៊ុនរបស់ម្ដាយគេធ្វើឲ្យមានអរណភាពក្រុមហ៊ុនមួយចំនួនរហូតដល់100ឆ្នាំ200ឆ្នាំ600ឆ្នាំដោយសារបុគ្គលនោះគេមិនខ្វល់យកចំណេញណាទេគេយកចំណេះដឹងទៅលំទលីចិត្តសាស្ត្រដើម្បីមកវិញណាធ្វើការបំរើក្រុមហ៊ុនតូចដើម្បីមើលថានេះមិនមែនធ្វើតកែទេទៀតធ្វើជាអ្នក assistant ដើរមករបាយការណ៍ទៅថ្នាក់លើជាឪពុកម្ដាយឬក៏ជាអ្នកណាមួយនេះគឺប្រការចាក់រកមួយនេះគឺប្រការនិយាយដើមមួយនេះគឺប្រការខ្ញុំជាម៉ាក់ខ្ញុំម្នាក់នោះគឺប្រការលុយលុយម្នាក់នេះធ្វើការងាប់កលាអត់ចេះនរណាខ្ញុំឲ្យបន្តែមើលទៅគឺក្រុមហ៊ុនរបស់រាសាគាត់ចឹងក្រុមហ៊ុនគាត់ក្រុមហ៊ុនគេប៉ូលីរហូតដល់ពេលឡើងមកគេគ្រប់គ្រងគេដឹងចិត្តសាស្ត្រវិធីសាស្ត្រធ្វើឲ្យក្រុមហ៊ុនគេមានអរណភាពនេះគេហៅថាក្បួនរៀនទី3ក្បួនរៀនទី2ខ្ញុំអត់និយាយទេតែក្បួនរៀនទី1ភាគច្រើននៅក្នុងនេះ 90% សិតនៅរៀនទី1សិតតែកូនអ្នករៀនឆ្កាកូនអ្នកសុខស្រាយកូនអ្នកមិនធូរធារដែលខំរៀនដើម្បីយកចំណេះដឹងមករៀនធ្វើម៉េចឲ្យឈ្នះគេនៅស្រុកគេគេហៅ Glass Ceilingមានន័យថាស្បែកសមើលឃើញផឹកស៊ីសบายហ៊ឺហាការងារធំប្រាក់ខែច្រើនព្រៀនជាមួយយើងអន់ជាងយើងទៀតប៉ុន្តែយើងចង់ទៅដែរទៅរួចបាក់កញ្ចក់ពីដើមមើលឃើញទៅមិនរួចអញ្ចឹង300ឆ្នាំជាងហើយគេខំបដកម្មវាយបំបែកឲ្យបែកវាមិនបែកវាយតាំងពីធ្វើឲ្យពួកស្បែកខ្មៅគេចងលក់ឈប់ចងលក់ឲ្យបន្ទុកគេថាសរុបឆ្កែហើយនឹងខ្មៅជាមួយស្បែកសឲ្យឈប់មានជីឡានពួកបែកខ្មៅអង្គុយក្រោយពួកសអុយមុខឲ្យឈប់មានរហូតដល់បច្ចុប្បន្ននេះគេវាយបែកបង្ហោចិត្តទៅតិចចេញបរិកម្មណាមួយប៉ុន្តែវាស្ទះគ្រប់កន្លែងមិនអត់ដែរក្នុង8ឆ្នាំនៅប្រទេសណាក៏ដូចប្រទេសណាដែរស្រុកខ្មែរយើងគឺកញ្ចក់ទីតាំងមិនមែនទេគឺកញ្ចក់ប្រអប់ធ្វើឲ្យយើងទៀត
ตื้อหักอักมอจนแจ้งดอกต่างหามเล็กอักรุ่ยโดยชนะหาวเดชาไอ้จำแนกดังหลังนั้นงงมันปัดประกวัดคลายคลายเอาเพียบชาญเรียนสัญญาอักมอสัญญาบัตรเรียนติงสัญญาบัตรโดยชนะหาวจำแนกปัดวิอัตเมียนสำเลียงวิอัตมดจ่ายวิอัตเลยไววิอัตใบโดยชนะจับปีไทยต่อไตเรียนมกุฎเชียงมวยนะเอาจะบ้านล้อที่โพยืนมาแมงโกนาริชก้าก็มาแมงโกนาเมียนยืนโกนาคำกำลังยืดเชียงมาโกมาได้ลุกเซลุกได้คลี่ทวีกาบองโอมผมมองให้ดำใบอ่อนเมียนอาหารก็อ่อนเมียนเลยเรียนเรียนเมียนทั้งไงทอดกราบเรียนโยชเนี่ยผมไปจับอ่อนมันเติมกับจับเวียดนามที่ก็เป็นแต่ขมุยขมุยจับอ่อนผมปลดดาวจอลันนาพอพอชราญสาครันไว้ทำไมสาครันเพียรนี้ได้ขมุยพฤกาเรียนโซ่ขมุยพฤกาโยดังกาคัดคำเจ็บกระมูลทันเรื่องมองแบบยังในเยธาบกบอกมาไกลจอไว้มาอัดเต็มโดยที่นั่นให้เรียนปรับกว่าเรียนโยจันแดงเรียนมกุฎเจียยังจองบานยำทาเรียนโยสัญญาบัตรอัดดานเรียนเต้เลอโลกนี่ควรจะเรียนไปตั้งปัญญาบัตรก็ไงหรืองี้ปัญญาบัตรข้อยกล้างปัญญาบัตรงงไงเศร้าตึ๊ดมาสเตอร์คอยแต่ทัวร์การที่เรียนมหาลัยจำมาเสียไอ้อ่านนั่งเกณฑ์มหาลัยเต้ฟองลงเนี่ยเกี่ยห้างกับมวยมวยโยลุยแต่ติ้งจะมาสัญญาบัตรวิศวะไปจมพวกอะไรย้อมต่อปีล้างเลือกยังหายเจ้าพวกวัยตึ๊ดใบช่วยนะกึศมันเจงฝากอบกฝากอปลายเปล่าลายจอนลางจอนลางเคลื่อนไปอัดเจงมีเธอไอ้กายนะโดยชนะหาขโมยแต่จำเอาฉบับสำเลียนอันมดจะเอาที่ไปออกไปเชื่อเรื่องมกุฎเชี่ยแต่ขโมยตีมวยมีนจนน้องจนน้องพวกตั้งปีกับไอ้เบ็ดดูยังพอกเชิงมาถักยังจอดมาหนังหนังเพราะอันนั้นโจกใจเลื่อนนั้นได้เพื่อนนาฟื้นให้ขึ้นไอ้เทบานบาดมวยมีนจนน้องจนน้องจะพวกมุ้ยหนึ่งสไปน์ยุลหนึ่งจอดดังจอดเคิงจอดเมื่อจอดซาวชิลมุ้ยรวมต่างเรียนเยอะมุ้ยหนึ่งเงี้ยจะเกิดจะแน่ดังบางมุ้ยมีจะน้องจะน้องเช็ดจะแน่ดังไปขมุ้ยเรียนขมุ้ยอ่อนในแต่ในเต้มุ้ยแต่เฟอร์การทางนั่นดาวกูทวีตามแหล่งทองออกยามาฮาสไทยมันควอกยมมันคล้ายอย่างไอจินนาเต้ยมจีนหรือเซ็ปไปอยู่วอลได้ไปจะบอลออกลงเนี่ยใจเราเวียดจนเวียดเยอะจนหมดเลยยมปีพวกยำสำคัญนะนะไงนี่คือขยมตระการโลกไงครับออกลงเนี่ยเป็นประเทศเจตระการขยมโดยที่นั่นกลมคลายกลมหนึ่งเยอะกลมบัสบากกลมตุ่มตุ่มเชียร์เชียร์ออยเกจวนกบาคลาฮามาจักกาเมืองมัดเลือกนองขลุ่นบาเมืองโดยที่นั่นขโมยหนึ่งปราจีปราจีอุดมกติปัญญาเงินนั่งจำแนกดังจนล้มทะเลแต่ขโมยหนึ่งเมียนให้หนึ่งอัดเมียนบาสันจะขโมยมันกายโดยฉะนั้นเรียนสไอกระดาวตีมวยจะน้องจะโนเจ็ดโยจะแน่ดังบางเมื่อจะแน่ดังฉะนั้นตีมวยกับเธอไอ้สอบบกหรือไอ้ม่อนกับไอ้เลี้ยบักสมาจันเตียกีฉะนั้นตีปีโจรวมสิกาสลาหรือก็สมัครเจ็ดฉะนั้นตีใบโปลิซีเอสอาร์ดาวตามตัวคนดักมันบัดโยเลยกับบางเนี่ยเอาจากบางกลางไอ้ฟื้นเฟอร์ดูจีกรมพลยังแจยังไม่เอายังดาบใบเฟอร์เต้เท่ากายสู้ตัดมือฉน้ำโขดกมพลิกประตอเฟอร์หายฉน้ำติบุญมุ้ยจับหันนึกจับจอดล่างบุญเท่ากายมุ้ยเฟอร์ตัวถึงจังนะเมียนในท่าเฟอร์หล่อโฮดดาบใบเจมาบานฟีฉน้ำประตอให้ให้จนตาเฟอร์เหมยเต้มุ้ยเพียเฉินเกย์หายแต่ห่อห่างพอมพอมอู้ชื่อดำตรุ่งมันได้แต่เธอไม่ให้เสวยสมาออกไปเรียกซักอาพอบคนเสถมาเย็นเรียนกับจานกึศกับจราเลิกตากับจังกิดยึดมัดกำเสริมเมียนตะปุกกับความขาดตามสายยะก็เสียโรเมียนแต่บุยเต้คือแต่ท่าสำเรียงอมุดจ่าทะเลใบใบนั่นคือจำแนกดำปุ๊บหายแต่เธอกากลมอ้อยนอนนานยิ่งตามไปบาสมาได้อย่างรองเจนจนนอนด้านจะจ้ากิท้าไอ้โยโกนไอ้ตัวเรียนแต่จะเกออดลอยโกนขมาเย็นกว่าท้าหายซีชโนเกอ่อนแม่กลุ่มกันจังมวยซีชโนเกนั่นคือตัวเรียนอดลอยเรียนโยจนแน่
ដែលរៀនយកចំណេះធ្វើរៀនយកចំណេះគិតលឿនលួចចំណិតដើម្បីអនាគតល្អដូច្នេះហើយពេលចប់ទន្ទឹមតើរៀននឹងក្មួយអានក្មួយសាវជ្រាវក្មួយមើលគុណក្មួយដើរលេងក្មួយកំសាន្តអារម្មណ៍ក្មួយមើលគេមើលឯងហើយក្មួយឆ្លៀបពាក់ឲ្យសមរម្យថ្លៃថ្នូរដោះថ្មីឲ្យស្អាតកុសម្ដាយកុំឲ្យមានក្លិនហ្វ្លោកុំឲ្យស្អុយមាត់សិតស្អកលំសុំចង់សាក់ថ្លៃថ្នូរទាំងអស់នេះគឺជារូបមន្តគេហៅថា well grooming ដែលកូនខ្មែរយើងស្អាតប្រពន្ធណាក៏នៅតែអាក្រក់កន្លែងណាមួយដូច្នេះហើយគ្មាននរណាប្រាប់ជាងនេះតើតើយើងអានសាវជ្រាវសិក្សាស្វែងយល់ទាំងអស់នេះជាកម្លាំងនៃជោគជ័យថ្ងៃក្រោយហើយក្មួយត្រូវដឹងថារៀនមាន soft skill មាន hard skill hard skill ក្មួយរៀនកន្លែងណាក៏បានដែរ 15% ទេគឺចំណេះដឹងប្រកបដែលក្មួយកំពុងរៀនតែ soft skill គឺពិបាករៀនណាស់ហើយក្មេងៗបច្ចុប្បន្នភាពអាណិតអភ័ព្វគួរឲ្យមេត្តាស្រាយស្ដាយណាស់ដែលភាកច្រើនចិត្តទៅចេញមកពីជំនបត់ដែលឆ្ងាយពីឪពុកម្ដាយម្ដាយបានបង្រៀនម្ដាយបានកក់ក្ដៅម្ដាយបានបាយឆ្ងាញ់ម្ដាយបានជួបជុំគ្នាជួនកាលញ៉ាំឯកោស្រកតែផ្នែកជួនកាលញ៉ាំអួតអង្គខ្វាក់ជីវជាតិជួនកាលទៅអត់លុយចាយដូច្នេះហើយធ្វើឲ្យយើងពិបាកដូច្នេះខ្ញុំគាត់ប្រាប់មួយមួយថាតើតើយើងខំខ្លួនឯងតើតើយើងខំខ្លួនឯងដោយសារគ្មានអ្នកណែនាំដោយសារគ្មានអ្នកមើលខុសត្រូវដូច្នេះហើយមួយមួយសឹកតែតតាមណាស់តតាមម្នាក់ឯងខំរៀនខំអានខំសាវជ្រាវខំធ្វើទាំងធ្វើទាំងអស់នោះនឹងជាអត្តពលមកលើយើងដោយគ្មាននរណាអាចបានបញ្ហាបានតិចទៀតបានដូច្នេះហើយតតុរៀនតតុរៀនថា no មិនមែនថា no រៀនថា yes មិនមែនថា yes yes បើគេថាតេមួយកុំឆាប់បោះបង់ចោលបើគេថាបាក់មួយកុំឆាប់បោះព្រោះអ្វីដែលតែងតែប្រែប្រួលកលៈវិស័យធ្វើឲ្យយើងខកខានរៀនតតុរៀនតស៊ូរៀនមិនទទួលការសរសេរ no ណាមានទាំងអស់នេះគឺជាការរៀនដូច្នេះហើយមួយដើម្បីរៀនអា soft skill ហ្នឹងដែលគេអត់មានបរិញ្ញាបត្រយើងហ្នឹង soft skill ស្អីគេ soft skill ហ្នឹងគឺចំណេះដឹងទ្រលំទ្រាយចេញមកពីអានចេញមកពីមើលកុនចេញមកពីស្ដាប់រឿង novel រឿង social រឿង drama ទស្សនាវដ្ដីវិចារណក្រមហើយនឹងព័ត៌មានគ្រប់ចំណាញដែលតេតិអារម្មណ៍យើងមើលយើងអានយើងយល់យើងដឹងអានឹងធ្វើឲ្យយើងស្គាល់ចិត្តសាស្ត្រមនុស្សធ្វើឲ្យយើងស្គាល់នត់ទៅលើមនុស្សធ្វើឲ្យយើងដឹងកែសម្រួលអារម្មណ៍យើងទេយាបកអកប្បកិរិយាយើងឲ្យទៅជាមាន soft skill ដ៏អស្ចារ្យដែលពឹងផ្អែកទៅលើតែ3នេះអសន្តោស4នេះគឺទី1 soft skill នឹងគឺ character របស់យើងតើយើងមនុស្ស nice gentle care ឬក៏មនុស្ស cool mean ឬក៏ rudepersonality អានឹងអកប្បកិរិយាមារយាទហើយនឹងទេយ្យាបទរបស់យើងហើយមួយទៀតគឺ attitude ណាចឹង character personality attitude បីនឹងគឺធ្វើឲ្យយើងជាមនុស្ស soft skill ល្អឬក៏អត់ដែល make up 80% ហើយទី4គឺ PR ទំនាក់ទំនងល្អរួសរាយរាក់ទាក់ណាបជាប្រយោភិបទំភ្លន់សំរុំដឹងធំដឹងតូចដឹងខុសដឹងត្រូវទាំងអស់នេះតែធ្វើឲ្យក្មួយជោគជ័យក្នុង soft skill ប៉ុន្តែតែចាំថាអ្វីសំខាន់បំផុតគឺក្មួយត្រូវចេះ7ភាសាបច្ចុប្បន្នឲ្យ5ថ្ងៃក្រោយត្រូវតែចេះ7ហើយបើក្មួយចេះនឹងឲ្យជាគ្រឹះមកលក្ខមកលក្ខជាកម្មចដាឡើងទៅលើកូនខ្មែរយើងអត់ចេះភាសាខ្មែរគួរឲ្យខ្មាស់ទេណាខ្ញុំអត់ចេះភាសាខ្មែរដល់សម្ងាត់អត់ចេះតសេអត់ចេះអានអត់ចេះអានបានខ្លះតសេបានខ្លះចន្លោះពេលប្រហែលឆ្នាំនេះមក2002គឺវេទនាណាស់ប៉ុន្តែខ្ញុំខំតតតចេះនិយាយឲ្យឆ្នាក់គេក៏ប៉ុន្តែរៀនវាប្រតិបត្តិអត់បានចិត្តណាស់អញ្ចឹងមានន័យថាមួយទាំងអស់គ្នាណាបាទ PR ហ្នឹងហើយយើងជុំចិត្តយើងគេអញ្ចឹងភាសា7ចាំច្បាស់ទី1ភាសាជាតិទី2ភាសាសកលបច្ចុប្បន្នភាពគឺអង់គ្លេស
ពីដើមបរាំងថ្ងៃក្រោយ20ឆ្នាំអាចចិនណាហើយទី3ភាសាបច្ចេកវិទ្យាទំនើប IT typing PowerPoint Word Microsoft all those thingsភាសាបច្ចេកវិទ្យាបើអត់ចេះគឺគ្មានរកាធ្វើអានទេភាសាទី4គឺភាសាដែលក្មួយកំពុងតែរៀនតរថ្ងៃអាជីពរបស់ក្មួយណាភាសាទី5ធ្វើឲ្យយើងងប់រស់ឡើងធំឡើងតូចគេស្អប់គេមិនស្អប់គឺភាសាការទូតបើសិនជាក្មួយមានចំណេះដឹងមានទៀតទលំទលាយប៉ុន្តែក្មួយចេះញញឹមចេះរួសរាយក្មួយចេះចាប់ដៃក្មួយចេះសួរសុខទុក្ខលើទូរស័ព្ទហៅឡូជំរាបសួរ Good morning អរុនសួស្តីបាទសូមអញ្ជើញចាប់មួយផ្លែតទៅជួបនរណាគេឬក៏មានការអីចង់ជួបនរណាគេណាបាទអានោះសិតតាគេភាសាការទូតធ្វើឲ្យយើងបរាជ័យបានដូច្នេះ PR គឺជាកម្លឹះនៃការជោគជ័យបាទទាំងអស់នេះគឺអាចទៅបានហើយបើក្មួយរៀនហើយក្មួយទៅដឹងថាធ្វើមនុស្សដើម្បីជោគជ័យកម្លឹះគឺនៅភាពថ្លៃថ្នូរភាពថ្លៃថ្នូរគឺមិនចេះនិយាយដើមគេមិនចេះបែបមហាគេមិនចេះទីទៀងគេហើយបើសិនជាខួរក្បាលយើងធ្វើឲ្យយើងចេះចង់មាត់ជីបអូនយើងសួរខ្លួនឯង5សំណួរចាំបាច់ទេអត់ចាំបាច់ទេពេលនិយាយដើមគេពិតទេជាឆោអពតិរបស់នឹងណាហើយតើយើងបានផលអីគេស្អប់គេហៅអាមត់ស្អុយបាទតើវាមានតារៈសំខាន់ប៉ុណ្ណា0តើយើងធ្វើបាបអ្នកនឹងនេះដែលយើងនិយាយតាមគេអត់គេពិចារដូច្នេះតាំងតែសួរសំណួរ5នឹងហើយឆ្លើយណូៗយើងនឹងថាមាត់យើងបិទចេញទៅបាននិយាយនិយាយល្អហើយកុំខឹងកុំស្អប់នេះជាកម្លឹះតែធ្វើយើងមេគេបានជោគជ័យបានដោយសារវប្បធម៌កូនខ្មែរយើងមានអតច្រិតប្រមាណវិជ្ជាអវិជ្ជានឹងចូលចិត្តស្អប់ចូលចិត្តកុំចូលចិត្តបែងជើងចូលចិត្តចោមស្ត្រីពេលគេជេរជូនពោគេទៅណាពេលគេចាក់ភ្លើងយើងចាក់ទឹកទៅពេលគេចាក់ខ្លាញ់ឲ្យល្អើចាក់សាច់ទៅណាមេត្តាធម៌ឲ្យមនុស្សផ្ដល់នូវសេចក្តីសុខសេចក្តីស្រឡាញ់កុំផ្ដល់នូវសេចក្តីខ្នងសេចក្តីស្អប់ធ្វើមនុស្សកុំឲ្យគេហៅថា humble ណាទន់ភ្លន់រហូតដល់ inferior ដាក់បាគេជាន់គេមិនជាន់យើងទេលើកលែងតែយើងឲ្យគេជាន់ហើយកូនខ្មែរយើងចំណេញខាងត្រូវហើយនឹងខាងវៃបហានិយាយតាមលើកឲ្យអ្នកបរទេសគេជាន់ក្បាលបាទក្មួយក្មួយជាបញ្ញវន្តខ្លាចជាអ្នកដឹកនាំម្ចាស់ការបើមិនដឹកនាំក្រុមហ៊ុនដឹកនាំប្រទេសដឹកនាំខ្លួនឯងឲ្យបានជោគជ័យកុំឲ្យលោកឧត្តមគតិបញ្ញាញាណណាបាទហើយធ្វើយ៉ាងម៉េចក៏ដោយណាត្រូវចេះម្ចាស់ការខ្លួនឯងខ្ញុំតែងនិយាយថាដឹកនាំខ្លួនឯងឲ្យបានជោគជ័យដឹកនាំខ្លួនឯងឲ្យបានផ្លេចឆ្លាតបានក្មួយម្ចាស់ការដឹកនាំគ្រួសារឲ្យបានត្រជាក់ត្រជុំបានក្មួយជាបុគ្គលនីមួយៗដឹកនាំសង្គមយើងនេះឲ្យមានភាពថ្លៃថ្នូរហើយបានអាចចូលរួមដឹកនាំនគរអភិវឌ្ឍន៍បានដូច្នេះហើយបើក្មួយមិនទាន់ម្ចាស់ការមិនទាន់ដឹកនាំខ្លួនឯងឲ្យបានថ្លៃថ្លាហើយដឹកនាំគ្រួសារឲ្យបានត្រជាក់ត្រជុំដឹកនាំសង្គមឲ្យមានភាពថ្លៃថ្នូរអភិវឌ្ឍន៍នគរឲ្យមានភាពជោគជ័យទេក្មួយកុំគិតធ្វើមានកុំគិតធ្វើធំពេញកន្លោះមិនទាន់ដឹងតោឡាយស៊ីផឹកក៏មឹកម៉ែឯកបាចិត្តការប្រពន្ធឲ្យស្អែកឡើងវាយគេហៅមុខចោមចិត្តតក់កូនចោមមួយតើសង្គមបាក់បែកនឹងវាល្អទេសង្គមវិជ្ជានីនឹងវាល្អទេបានម្ចាស់ការខ្លួនឯងឡើងហើយគ្មានអីសំខាន់ជាងការសិក្សាទេណាកុំយកមួយចុចសរោចុចសរោសរោសរោ 1% មកប្រៀបធៀបខ្ញុំមិនខ្វល់អាគាត់ណា Facebook ខ្ញុំមិនខ្វល់គាត់ណា Buffet អាគាត់ណាអឺ Bill Gates ទេព្រោះអានឹងគឺថា 0.001% ដែលជា drop out PhD ចេញពីមហាសាកលវិទ្យាល័យលេខ1លេខ2លើលោក drop out គេ100ដងនៅតែលើបណ្ឌិតយើង10ដងទៀតសំទោសខ្ញុំអបាយបហាបណ្ឌិតទេក៏ប៉ុន្តែនេះគេហៅថាត្រប់ហើយតើមានប្រមាណអ្នកដែលជោគជ័យអញ្ចឹង
bộ sở hữu như ngày mong kỳ hóa mà phải chuyện phẩm bay nhé để cục công sức cái bẹt cả đá bật tình nó bẹt đá thật toàn luôn phần tay có môi trong vô bộ phân nâng mà phiên thiếp cây sức phẩm vốn chất phẩm vốn tu tới môi thở đăng chiên mà chẳng hiên mà đoan chỉ hiên đoan mơ tới bốc phần tay cư dương ảnh môn đa của mình lâu lại vì là ơ tới bạc chất công mình nên tha thơm mách cho là căn ở vì chọn là căn tâm mà căn ở chọn là căn tiền họ ngay ôn ôn là ơ sức là bét xoay cái chay vô mà bà tung tung ở lùi đằng ơ hai bà bà tên dân phô phân và bánh ở lùi nâng ta dân kết mơ viên bánh hai khác mình là tung khai khai đôi là chết đơn khai khai chân chắc phay chắc khai chắc trô chắc nhớ chạm rốt vớt cho rôn mà mẹ nó không nông rôn gần đầu nghe nè nó không nông rôn gần đảo tiết nó ngất là ngôn thấy cái mũi xuống là ai mũi á thơ ba phẩm mang và tê kê mũi thơ ba phẩm pi xin gặp ô pram lên nè kì thơ ba phẩm pram lên nè hai chìa sách cho cách bị phục lộ kì mình tạ xin nhà và tê nè kì mình tạ xin nhà dương đọc pram lên nè dương thơ ba phẩm mang và mang crop nó không tìm không bình tìm không không bình con chào chân con chào Việt Nam con chào Thái non sẽ được cái chân kéo lưu deposit ở tiền hay mua giờ đã biết thơ đó liên đó bằng đất thơ cả thơm toàn ba này làm bay con nhà hãy kiếm theo con anh mua phong mà con không có ba riêng hả ở dân thơ tam tới kia nhé đất non tìm lưu được nền được nơi hai cứ bằng bay cẩn trọng ở bay miền ấy khăn chỉ ca sạch xa đi hai bậc mùi lên sạch lùm đa cho đa năng sạch xa có ọt xì chùm râu lâu chất có ọt miên bằng đại an hai chữ chương đương khá hai bằng đại phớ đòi xa tổng vớ ở vây hết nơi chung vui nhỏ ọt được chứ này hai chương xôn bắt đám thá mùi tiết phong đài ôm cư dương miên vọt thoa tung lùn bằng lê chào tư tung lùn men bằng tay mà men tung là hốt ở cái chôn các ba tí riêng chô lăng เรียนคลาหางล่างเรียนจับในล่างถือจันเมียนต่อสักไงยมก็ฉลองกันไหมสมใบสันดาจึงเมียนต่อสักไงก็ฉลองกันไหมนั่นน่าก็ฉลองกันไหมได้เหมือนนู้ยังกามอ่ะเมียนใดใดแต่ไม่จับจับเอาสุดจะบัดเอาม้วนมันและเอาลื้อมวยขโมยบาปมันจับจังเต้กลมจับใบยมโผล่ไปสัมเพียคือทะเลบันเฮยกระสานนี่จังเปลือกเกมันเฮียนตำนานกรมหนักกาเต้นะมันมืดบักสบานโดยฉะนั้นฉะนั้นตำบงคือจับได้จับไอ้สุกจะบัดไอ้มองไอ้เลี้ยไอ้ลื้อมันนึกคลาหานมันนึกเมืองมัดมันนึกมัดจับมันนึกมัดจับก้ามันนึกโยสักการใบยำสอบได้นะเปย์สกาจลามาดอนน้องเปย์ไปเรียกใครนะมันไอ้ยังเยออัฐอธิบายขึ้นมารอบรู้จังน้อยแต่เธอควรจงใจมาเนี่ยคนไทยคงสังคมท่าเป็นนาเมียงองการนาเมียงสมาคมนากรมยุบชนนาบาดแวะแวะที่มุ่ยที่ปีที่ใบฟรีดังไปเอากรมมาเรียนเปิดประกอบมาแวะมาแวะอาเรานี่เยอะปลาหมึกเกอปลาหมึกเกอพอเออบัดละมอชื่ออัดบัดอัดเทียบาจริงจังเถอะกรมมาเยี่ยงผมพ่อผมพ่อหล่อร้อมสมาร์ตได้โคตรสเตอร์ร้อนออกรมอาตอนแต่ประตมนังเกตมเลือดังเชอร์ออกวีสักเกียออกละออกมาจำแบกแต่ตัดตมบาดูชนะมวยนังอ่ะลุยนะมวยเจ็บฟองได้ขมวยต่างออกในตายจะสู้ของเองจินได้จิตนะตั้มเอาใบสันนัวคู่อยู่อ่ะยืนจีนหนอนา what you do ยืนเธอไอ้ how important what you do how important it is ตาเนี่ยจีนหนอนาเนี่ยเธอไอ้เนี่ยสำคัญปะนาตายจะสู้สมรู้ร่วมเฉียนในย่อมเจนในสัตว์จึงในสัตว์เธอเองในสัตว์เราแต่เรียนเอาแจ้เอาจ่อไอ้คลาหานตาสำคัญในสำคัญนะผู้เปลี่ยนจีอันนาคตเยี่ยมย่อมเจียบองอนาไม่โอบองอนาไม่เธอเองบอกกับคนชู้กับเอาคลั่งเอาฉลองกับเอาอ้อยดำไปยังบักเจนดังกุยซูสังตะมองตอกบักเส้นเจียสำคัญจังเออคนจังสำคัญสำคัญนะนะให้ประกอบตัดย่อมเจียบครูนายจินโนนาคือมีครูครูเธอไม่ครูหดละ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 ประมวลเลย
អត់ទេខ្ញុំជាគ្រូខ្ញុំផ្ដល់ចំណេះខ្ញុំសាវជ្រាវខ្ញុំបរៀនក្មេងកូនខ្មែរឲ្យចេះមានចំណេះធ្វើការគ្រប់គ្រងឲ្យគ្រួសារអនាគតល្អអញ្ចឹងសំខាន់សំខាន់ណាស់នេះមួយនេះមួយនរណាក៏សំខាន់ដូចដូចគ្នាណាមានន័យថាមើលមនុស្សណាឲ្យស្មើចិត្តគ្នាមើលមនុស្សក្នុងផ្លូវល្អគុំកំរនៅសេចក្តីស្រឡាញ់ចាំឲ្យច្បាស់មនុស្សទៀតទឿកបិតកាវមុនធាត់ស្គមខ្ញុំមិនខ្វល់ខ្ញុំខ្វល់គឺសម្ដានទឹកចិត្តចេះចេញពីកាយភ្នែករត់មកដល់បេះដូងខ្ញុំតាមកោសិកាគួរក្បាលចំណុចនេះគឺតែយើងត្រូវតែមើលនៅកូនខ្មែរយើងមើលមនុស្សក្នុងផ្លូវល្អគុំកំរនៅសេចក្តីស្រឡាញ់ពេលណាខ្លាញ់មេត្តាធម៌ពេលណាខ្លាញ់មេត្តាធម៌ពេលយើងមើលគេដូចមនុស្សនឹងបោកចង់រះទាំងអស់ក៏ទុកយើងមួយដែរបាទហើយមួយទៀតផងដែរអូនអូនទាំងអស់ខ្ញុំមិញនិយាយសារទី7ខ្ញុំបាទទី5ខ្ញុំត្រឡប់ថយក្រោយព្រះសារទី6ដែលពូនខ្មែរយើងអត់ប្រើដូច្នេះហើយប៉ះបន្តិចកាប់គ្នាវាយគ្នាជេរគ្នាចេញវាឡើងឆ្លោះគ្នាមើលមកម៉ាក់គេគួរឲ្យថោកទៀតបាទមានន័យថាអភិសាកាយវិការញញឹមដាក់គ្នាពីចង្ងាយហេឡូបើកមកសុំចេញទៅមុនបើឲ្យទៅមុននោះអរគុណច្រើនហើយបើរំទៅជន់កាយគ្នាអូសុំទោសសុខសប្បាយបងសុំចាក់ដៃមួយអត់ទេមើលមុខគ្នាឲ្យកាក់គ្នាដោយសារយើងខ្វះវប្បធម៌អនុអនុគ្រោះភាសាគេហៅថាកាយវិការនេះហើយភាសាទី7ថ្ងៃកើតក្មួយនឹងត្រូវការឬកូនក្មួយនឹងត្រូវការភាសាអាស៊ានណារាល់ជំនាញបច្ចេកទេសទាំងអស់គេហៅភាសាមានប្អូនខ្លះគេដៀលខ្ញុំថាបាទហ្នឹងមិនមែនភាសាបងកុំព្យូទ័រក៏គេហៅភាសាដែរភាសាអាស៊ានគឺភាសាសេដ្ឋកិច្ចគេវប្បធម៌គេការរស់ស៊ីគេការចំណងចំណូលចិត្តគេ GDP គេនាំចេញនាំចូលរបស់គេដើម្បីយើងកុំឲ្យចាញ់ទៀតអាស៊ីទាំងមូលអាស៊ានបើយើងមិនដឹងបាក់បក់គេផងមិនយើងប្រគល់ចេញមួយគេបានហើយសួរខ្លួនយើងទាំងអស់អ្នកតំណាងទៅប្រជុំអាស៊ានមកណាចឹងអានោះរឿងរបស់ខាងនយោបាយគឺចាត់ចែងចុះមួយទៀតផងដែរមួយក្មួយទាំងអស់គ្នាចង់ធ្វើអីក៏ដោយក្មួយកាត់ចំណុច5មីឲ្យច្បាស់ហើយបើក្មួយបរាជ័យក្មួយមកស្ដីឲ្យលោកគ្រូធ្វើអីក៏ដោយនេះជំនាញស្រុកខ្មែរយើងអត់មានទេប៉ុន្តែក្មួយបកកើតជំនាញនឹងឲ្យមានដើម្បីអនាគតខ្លួនឯងសង្គមក្រុមគ្រួសារនិងប្រទេសជាតិធ្វើអីក៏ដោយ brainstorming រៀបចំផែនការ planning ហើយបើក្មួយធ្វើអីតើបោចូលទៅដល់គ្មានការពិចារណាហើយរៀបចំឲ្យ plan ក្មួយបរាជ័យហើយបើក្មួយ plan ហើយណាយកវាទៅអភិវឌ្ឍ implement ពុំទុកចោលហើយសកម្មជំនាញ implement គ្រប់កន្លែងទាំងអស់ប្រើលេខបានតែមកទឹកបើមិនបាក់បែកចាំងហៀរលូស្អុយតាមឈើអលំ follow up តាមដានតាមដានចង់នឹងថាវាលូនឹងស្ទះក៏អត់ស្ទះលើនឹងដាក់ទៅវាប្រច្រកខចរាចរជាមុនអត់ណាហើយអាផ្លូវនឹងគឺចាំបាច់ធ្វើហើយអាកឡុកនឹងគឺបាក់ទៅគឺបាក់បែកនឹងបានធ្វើ follow up តាមដានបើតាមដានស្អីក៏ដោយគឺមានអវិជ្ជមានពីក្រៅហ្នឹងយើងទៅប៉ះទៅយើងទៅជួសជុលយើងទៅកែឆ្នៃហើយយើងធ្វើអីទៀត reinforce it reimplementation ធ្វើឡើងវិញវល់ cycle 5ចំណុចហ្នឹងហើយបើក្មួយធ្វើក្មួយបរាជ័យក្មួយមិនស្អីឲ្យខ្ញុំមិនងាយបរាជ័យទេក្នុងឆាកជីវិត plan implement follow up ហើយទៅ update វាឡើងហើយ reinforce it សំខាន់គឺចំណុចនេះហើយបើយើងអត់ធ្វើទេគុំសង្ឃឹមអភិវឌ្ឍគុំសង្ឃឹមគុយលើចង្អេរលើខ្លួនឯងគុំសង្ឃឹមមោទនភាពភាពបរាជ័យដែលជ័យសើចហើយជាលើកទឹកចិត្តយើងម្ដងម្ជិលធ្វើឲ្យយើងមានការសប្បាយចិត្តនោះណាដូច្នេះហើយមានចំណុចអវិជ្ជមានច្រើនដែលខ្ញុំចង់ប្រាប់ពួកយើងទាំងអស់គ្នាបាទហើយមួយទៀតផងដែរភាពជោគជ័យចំពោះខ្ញុំជោគជ័យគឺមួយបើសិនដល់មកខ្ញុំដឹងតាំងពីមុនណាបាទចំពោះជោគជ័យចំពោះខ្ញុំគឺខ្ញុំមានអារម្មណ៍ថាអ្វីដែលខ្ញុំធ្វើខ្ញុំសប្បាយអ្វីដែលខ្ញុំធ្វើងំផលអ្វីដែលខ្ញុំធ្វើមានការខិតខំអ្វីខ្ញុំធ្វើបានចែកចំណេះដល់សង្គម
នេះជា definition របស់ខ្ញុំនៅជិបជោគជ័យក្មួយក្មួយនីមួយនីមួយកង្វះជោគជ័យរបស់ក្មួយជាមួយខ្ញុំហើយកង្វះជោគជ័យខ្ញុំជាមួយអ្នកដតីមនុស្សនីមួយនីមួយ unique in your own way ដូចខ្ញុំប្រាប់លោកក្មួយអាណិតចឹង Don't be like me be like you and be more than I can do do what you yourself can do your bestមានន័យថាខ្ញុំចង់ជោគជ័យដូចខ្ញុំជោគជ័យជាងខ្ញុំធំជាងខ្ញុំព្រោះមកជំនាន់តែមួយជំនាន់គេមិនឲ្យក្មេងអន់ជាងជំនាន់មុនទេដូច្នេះក្មួយប្រៀបធៀបយើងគំរូប៉ុន្តែអាចជាន់គាត់ទៅលើមួយជាន់ទៀតយើងមានមហិច្ឆតាខ្ពស់ហើយត្រូវមានការតាំងចិត្តក្មួយក្មួយនៅស្រុកគេថាក៏ដូចស្រុកខ្មែរដែរក្មួយធ្វើអីក៏ដោយត្រូវចេះមាន5ចាយបាន10ចុះខ្មែរយើងគួរអបអនិតណាស់ណាក់មាន10ចាយបាន5ទេពីច្រើនហើយបើទៅសុខក្រៅទៀតចាយបាន13ក្មួយយកតាយក5ចាយបាន10យកចំណុចហ្នឹងឯងបាទក្មួយទៅហាងកាហ្វេក្មួយឈោកំងខ្ញុំទៅហាងកាហ្វេខ្ញុំអង្គុយគេកំងមកដល់ហើយគេទៅលុយឲ្យទៀតហើយគេចាក់ឲ្យច្រើនទៀតឲ្យពូនជើងត្រូវកាយទៀតអត់លុយដូចគ្នាទៅនៅសុខអាមេរិកបែកខ្មៅមកឈោរងចាំហើយប្រាប់អាកាហ្វេគ្រួយអាខ្មៅអាសតចិត្តចាក់ចោលណាចាក់ឲ្យវាពេញនេះបាទនំនេះកុំអាតន់យូរតណាបោះចោលឲ្យកណ្ដៅមកលួយដូចគ្នាហើយដល់ពេលស្បែកសមក Good morning sir how are you please sit down and the same thing right ដល់ទៀត Wait a minute I brew you a fresh coffee ញ៉ាំចាំឆុងកាហ្វេឲ្យសោះឲ្យហើយលូនក្រុមតុកយកទៅឲ្យហើយនំយកអាកណ្ដៅជាងគេម្ដងទៀត And then would you like refill ចង់ថាមទៀតទេអត់យកលុយទៀត why តើហេតុអ្វីយើងមិនធ្វើអញ្ចឹងដែរឲ្យកើតដូចគេហេតុអ្វីយើងទៅណាមានរ៉េមតា second class របស់នំចូលគឺរបស់បាតគេរបស់មកស្រុកខ្មែររបស់អន់ជាងគេរបស់អីទៅហេតុអ្វីយើងមិនធ្វើអីមួយអស់ចាដើម្បីគេឲ្យតម្លៃថ្លៃខ្លាកិច្ចយុទ្ធឲ្យបានខ្ពស់នឹងគេដូច្នេះហើយតើតើយើងនេះភាពខ្លាហានខ្លួនឯងចាស់ទុំខ្លួនឯងថ្លៃថ្លាខ្លួនថ្មីខ្លួនឯងដឹកនាំខ្លួនឯងបានល្អណាដូច្នេះហើយមាន5ចាយបាន10ចាប់តាមពីណាភាសាការនិយាយទន់ភ្លន់ការរួសរាយការសួរសុខទុក្ខកុំមុខកំមើមុខជូរហើយចេះអរគុណមិនមែនអើអើពួកយើងនឹងហើយមួយភាសាបរាជ័យអរគុណប្អូនអរគុណបងអរគុណលោកពូជំរាបសួរអ្នកមីងណាហើយបានបត់ចូលស្ទឹងតាមបត់ចូលស្រុកតាមខ្សែកែឲ្យទៅជារបស់ល្អរបស់ល្អល្អល្អតាមវិញណាទើបខ្ញុំប្រាប់បងស្រីមុននោះខ្ញុំថាហៅគាត់អ្នកគ្រូក្នុងស្ថាប័នទៅណាមកណាកុំភ្លេចហៅគេលោកគ្រូអ្នកគ្រូអត់ខុសទេបើហៅតែអីអាចិច្ចហ្នឹងគឺដឹងអាចារ្យលុយទេហើយបើទៅក្រសួងហៅគេលោកពូអ្នកមីងណាលោកអ៊ំហើយបើទៅផ្សារអាហិអាចិច្ចអីបានមិនចឹងទេកូនស្រែកៅអណានៃយើងចេះបែបបត់តាមស្ថានភាពបាទដូច្នេះហើយរៀនធ្វើឆ្លាតកាត់មកជាមនុស្សកុំចាញ់ទៀតទេមកចង្ហៀនមកចង្ហៀនជាប់ឲ្យណែនណាហើយហេតុអ្វីបានធ្វើអញ្ចឹងដូចខ្ញុំចង់ឲ្យមើលចឹងក្មួយអាប្រីធំតិចខ្ញុំមកស្រុកខ្មែរបាត់ដៃតទេចាប់គេគ្រប់គ្នាអត់មានលុយចាយមួយថ្ងៃសល់តែ5ដុល្លារក្នុងមួយខែដាក់កប៉ៅវិធានាឃើញគេញ៉ាំលេតមាត់អឹកគេតែញ៉ាំការខ្ញុំចង់ដៃគេ10000ខ្ញុំចាំជំនាន់នឹងគេចាក់ចាយតែក្ដាប់10000ខ្ញុំចាក់ចង់10000ហើយគេជប់ហើយពួកខ្ញុំអត់មានលុយខ្ញុំអត់ទៅជួសតាមអំរៃទេហើយមិនហើយជារឿងណាស់ឯងហើយខ្ញុំមានប៉ុណ្ណាខ្ញុំចង់ប៉ុណ្ណាហើយបើខ្ញុំអត់មានដូចកូនបងប្អូនហ្នឹងអត់មានទេចូលចិត្តតែខ្ចីគេអវងគេមកចង់ខាត់ដល់ចង់ចង់ដៃនេះអូនគំគេជុះជុះតាមគេតម្រូវជុះជុះតាមគេធ្វើតាមលក្ខភាពមួយឯងបើគេយល់គេដឹងបើគេមិនយល់មិនមែនរឿងខ្ញុំឬណាឯងណាគំទៅអង្គុយចុពាក់ទៅកំអង្គុយអវងគំបានមកកាក់ស៊ីពីកាក់គំបានម៉ាស៊ីនញ៉ាំ3សេនណាអត់ចេះខ្លាំងខ្លាញ់សំចៃទុកដាក់ខ្ញុំមកខ្ញុំជាប៉ែស្ម័គ្រចិត្តជាសាស្ត្រាចារ្យរៀនចប់ខ្ញុំដើរតាមកន្លែងចុងក្រោយគេហៅខ្ញុំមួយធ្វើព្រឹកបរិស្ថាបនិកបង្រៀនហើយខ្ញុំបរៀននៅពេទ្យនៅស្រុកគេជំនឿស្បែកសណា
3ឆ្នាំកន្លះដូច្នេះហើយខ្ញុំច្អិនការរៀនដល់ពេលខ្ញុំមកស្រុកខ្មែរយើងបើកសាលាសិស្សមានតែ5នាក់បុគ្គលិកមាន4នាក់ឆ្នាំទី1ខ្ញុំមាន1000ឆ្នាំទី2ខ្ញុំមានសិស្ស10000ឈួរថាធ្វើម៉េចបាទធ្វើតែរបស់ពិតរបស់ដែលមានគុណភាពហើយជាអប់រំមិនមែនកន្លែងចាក់ឆ្នោតមិនមែនកន្លែងយោឡានមិនមែនចាក់ម៉ូតូមិនមែន discount មិនមែនកន្លែង discount ទេមិនមែនទីផ្សារទេកន្លែងស្ថានបានអប់រំដូច្នេះហើយភាពេញទឹកដីសិតសាលារហូតថ្ងៃសៅរ៍អាទិត្យមាន disco ទៀតដើម្បីចាក់ទិញអារម្មណ៍ខ្ញុំថាស្រុកខ្មែរអីក៏ស្រួលលុយម្លេះណាធ្វើអ្វីដែលគេធ្វើក៏ដោយប៉ុន្តែធ្វើ unique ធ្វើ equality professionalin your own way na you monopolizing it without monopolizing people មានន័យថាធ្វើដាច់មុខដោយមិនបែងជើងគេដោយសារគេមិនចេះធ្វើគេអត់ចង់ធ្វើគេមិនយល់ធ្វើដូច្នេះយើងធ្វើស៊ីដាច់អញ្ចឹងពីសាលាមួយទៅសាលាមួយឡើងដល់10000បច្ចុប្បន្ន12000បុគ្គលិក1400ពីសាលារហូតដល់857កន្លែងគ្លីនិកក្នុងសាលាឥឡូវកំពុងសង81ទៀតហើយមាន online TV មាន intercom booster មានសាលាចិនមានសាលាកុំព្យូទ័រមានវិចិត្រមណ្ឌលសាវជ្រាវមាន minimart 11មានកាហ្វេ9មាន food court ដែលធំជាងហាងបាយនេះទៀតណា12ហើយមានឡាន100គ្រឿងជាងកន្លែងជួសជុលបាញ់ដាំឡានធ្វើឡានកន្លែងឈើកន្លែងសកម្មកន្លែងធ្វើដែកមានរហូតទៅអស់នេះកន្លែងចាក់សាំងទៀតកន្លែងព័ត៌មានថ្មីថ្មីដល់ដើម្បីគីគ្រប់តាំងទៅទីជាងជេទៀតណាស់មានទាំងអស់ទាំងអស់នេះចេញពីស្នាដៃច្នៃប្រឌិតកូនខ្មែរខ្ញុំមិនទៀមទាអន្តរជាតិដែលអ្នកខ្លះម្ដាយជន់ជើងលើចិត្តក្រៅលើម្ដងផងនោះហើយអ្វីក៏ស្រឡាញ់អន្តរជាតិសម្បំលេះជាតិឯងនឹងវាអន់ប្រណាក្មួយសួរសំណួរខ្លួនឯងឡើងវិញមិនដែរមិនដែរ globalization អីក៏យើងត្រូវដឹងហើយឆ្នៃរបស់ដើរឲ្យទៅជាទំនើបហើយថ្លៃថ្នូរកុំឲ្យមីឆាមីសិង្ហបុរីបើអែមខ្មែរបើអែមថៃផ្លេងផ្ដែផ្សេងសៀមមកពីយើងកូនខ្មែរយើងមិនខំយល់មិនខំសាវជាមិនខំជីកជ្រៅដល់ដើមស្រែបានតែចេះតែលុំលុំចាប់ពីថ្ងៃតទៅសាវជ្រាវស្ដាប់ព័ត៌មានអានអានប្រលំលោកអានដ្រាម៉ាអាន novel អាន non fiction អានវិចារណក្រម legal dictionary terrorist narcissist synonym antonym អានឲ្យអស់អស់ចោះរហូតដល់យើងមានអារម្មណ៍ថាអ្វីៗដូចបាត់ដែរនៅនឹងបាត់ដែរយើងបើសិនជាក្មួយក្មួយនៅតែលុំលុំចលនាបំផុសបំផុសអារម្មណ៍ហើយចង់ធ្វើមានមិនទាន់មានគ្រឹះក្មួយនឹងមានហើយបរាជ័យខ្សែទុនហើយតាំងស្ដាយក្រោយខ្ញុំមានចំណុចច្រើនណាស់ហើយខ្ញុំមិនដឹងថាចាប់ដើមនិយាយពីណាមកហើយទេប៉ុន្តែខ្ញុំចង់តែក្មួយក្មួយថាអ្វីខ្ញុំនិយាយសង្ឃឹមតែក្មួយយល់ហើយក្មួយទាំងអស់គ្នាខ្មែរយើងថាតក់តក់ពេញបំពង់ខ្ញុំមិនថាតែតិចតិចក៏មិនខ្លាំងអស់ដែរបើយើងមិនចេះទុកដាក់ខ្មែរយើងថាចិត្តទុនស៊ីត្រីអង្គចិត្តខ្លាំងស៊ីអំបើខ្ញុំថាបើចិត្តបាក់ទៅស៊ីផេះមកមានអីស៊ីទេណាបាទដូច្នេះហើយយើងធ្វើអីក៏ដោយអភិរិយឲ្យអភិវឌ្ឍណាមើលទៅលើនឹងហើយមួយទៀតផងដែរត្រូវចេះដាក់ខ្លួនត្រូវចេះ humble ណាមានន័យថាបើមានកុំអាតន់អបើក្រកុំអាតន់ភ័យបាទពូកុំអាចតឿបាទតឿកុំអាចតមានអារម្មណ៍ទៀតព្រោះអ្វីអ្វីគឺប្រែពូទាំងអស់តាមកលៈទេសៈអ្នកណាក៏អាចធ្វើធំអ្នកណាក៏អាចធ្វើមកចាក់ការដឹងនាំគេដែរដូច្នេះហើយសំខាន់ណាស់ជាមួយទៀតផងដែរចំណុចខ្សោយរបស់យើងគឺថាយើងមើលបញ្ហាមិនឃើញបញ្ហាអត់ចេះមើលបញ្ហាជាបញ្ហាដូច្នេះបើមើលបញ្ហាមិនឃើញបញ្ហាអស់លោកអ្នកនឹងមានបញ្ហាហើយគួរយល់ចង់និយាយហ៎ហើយអ្វីសុខគេដើរទៅភ្លឹងក្អូបអនាម័យសុខភាពអស់ចាគេដើរទៅឃើញអស់លូជោះជុលក្តារទៅវឹកអស់អ្នកការអត់តាមដាំគេដើររត់អ្នកមិនឈើងក់ដូរដើមឈើកាត់ឲ្យស្អាតគេដើរទៅឃើញទឹកឃើញតល
khinh chung ngon hay cái chuột chuột hay dương mơ bánh hà mà khinh bánh hà chung bây ta lấy gọt lấy thông sản ám chiến chung bây ta đông gọt đông lù chiến dương áp bì hoạt ấy được chứ nè ôn ôn riêng là chơi mơ bán khơi khơi bánh hà chứa bánh hà chắc thì không tiền dương hai bà tỏa mọc lại thơ ca dương tỏa mọc nông cồng hôn đất nông ca và gì bỏ dương mơ bánh hà ở khơi bánh hà và mơ bánh hà mà khơi bánh hà cũng dầm khơi thơ chỗ chảy có rong ti tốt đạn lùi môn hà chân bà đa tơ khênh bình tiếng nè chú chảy bà đa tơ khênh mê chơi chôn nè cặp chìa xa á thấy chìa trong chết mấy kia bị chất là mấy chôn tức phạm giấy đi nè hai bà đa tơ này cả lọc lại nè nè ôn giấy miệng bà canh trao mắt cả lứt chân phục thoát chân kia bình ơi bình đa mau thế này bó xa đây nè nó lưu lưu trên cũng đám chơi mau đo trên mau quên cùng nhọt cho hôm nay tôi ta làm ất chất trong đám bay à nà cột cồn khả mại được chứ hai chốt chay đất non luôn ai nè hai khom riêng đô chùm nè nè bộ bình đời trầy bây bộ bình đời chơ đô chùm nè nè bông bộ bình đời trầy xây bộ bình đời bó xâm rọc bộ bình đời xâm rọc